ខ្ញុំមកទៅដល់ហើយដឹងមកទៅដល់ហើយឌឺមកអូដៃអោកជើងណាជើងគាត់នឹងអោយ៉ាងណាឃើញទេទឹកចូលតាមនេះធម្មតាដល់ងាកឡើងមកតាមនោះវិញងាកឡើងមកផ្លុកកញ្ចក់មក